ករណីគិតកម្មអាករសម្រាប់ស្ត្រីជនជាតិចិននៅក្នុងបន្ទប់ជួរផ្សារបូរីញូថោន ករណីគិតកម្មមួយគឺបានកើតឡើងនៅចំណុចផ្ទះជួរផ្សារបូរីញូថោនសង្កាត់ចោមចៅខណៈដែលស្ត្រីជនជាតិចិនម្នាក់ត្រូវបានជន់មិនស្គាល់មុខចាប់វាយនឹងដំបងរួចអាករសម្លាប់ ចាប់ពីវេលាម៉ោង7យប់ថ្ងៃទី15វិច្ឆិកាម្សិលមិញបើយោងតាមសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះគឺមានឈ្មោះឈិនហើយជីងអាយុ25ឆ្នាំជាជនជាតិចិនស្នាក់នៅក្នុងបន្ទប់ជួរផ្សារជាន់ទី2តាមការត្រួតពិនិត្យឃើញថាស្ត្រីរងគ្រោះត្រូវបានអាករវាយឲ្យសន្លប់រួចក៏ចាប់អូសទៅក្នុងបន្ទប់ទឹកសំទោសតាមការត្រួតពិនិត្យបានឃើញថាស្ត្រីរងគ្រោះត្រូវបានឃាតកបើវាយឲ្យសន្លប់ រួចក៏ចាប់អូសចូលទៅក្នុងបន្ទប់ទឹកអាករបន្ថែមរហូតដល់ស្លាប់ហើយឃាតកររូបនោះក៏បានគេចខ្លួនបាត់ដោយសុវត្ថិភាពក្រោយធ្វើការសាកសួរវិច័យរួចសមត្ថកិច្ចក៏បានបើកការស្រាវជ្រាវនិងបានឃាត់ខ្លួនជនជាតិចិនចំនួន4នាក់សាកសួរបន្ថែមពាក់ព័ន្ធទៅនឹងករណីឃាតកម្មមួយនេះ